យូហានជំពូក6ខ35ទំព័រ1374ព្រះយេស៊ូវមានបន្ទូលថាខ្ញុំជានំបញ្ញជីវិតអ្នកណាដែលមកឲ្យខ្ញុំនោះនឹងមិនឃ្លានទៀតដែរហើយអ្នកណាដែលជឿដល់ខ្ញុំក៏មិនត្រូវស្រេកដែរបើកណ្ណាយើងយកព្រះបន្ទូលមួយខមកនិយាយមិនទាន់អស់សេចក្តីទេចឹងហើយបានជាព្រះទ្រង់សោកថាអីឲ្យយើងរៀនឲ្យយើងស្ដាប់ឲ្យយើងជាចិត្តគិតឲ្យយើងពិចារណាដើម្បីជាជំនួយក្នុងការដែលយើងឮព្រះបន្ទូលនៃព្រះតែនៅក្នុងគម្ពីរទំនុកដំកើអដំកើចំពុក42ខ1បាននិយាយថាអោព្រះអង្គអើយប្រលឹងទូបង្គំដង្ហក់រោគទ្រង់ដោយក្តាញីដង្ហក់រោគជ្រោះទឹកព្រះបន្ទូលនេះធ្វើឲ្យយើងមានការជំនឿគិតពិចារណាជាមួយនឹងគម្ពីរយូហានតែគម្ពីរយូហានបាននិយាយថាអ្នកណាដែលមកឲ្យខ្ញុំនោះនឹងមិនឃ្លានទៀតឡើយអ្នកណាដែលជឿដល់ខ្ញុំក៏មិនត្រូវស្រេកដែរតែគម្ពីរទំនុកដំកើងបាននិយាយថាប្រលឹងទូបង្គំដង្ហក់រោគទ្រង់ដោយក្តាញីដង្ហក់រោគទឹកជ្រោះអពុទ្ធិខុសនេះទេយើងត្រូវរកចំណុចក្នុងការដែលយើងអានព្រះបន្ទូលព្រះមានគោលសំខាន់មួយដែលលាក់ទុកពីសេចក្តីអាកំបាំងនៃព្រះបន្ទូលព្រះតើចំណុចណានៅក្នុងគម្ពីរយូហានដែលយើងបានអានខ្ញុំមកហៅបងប្អូនគឺពាក្យដែលយើងបាននិយាយថាជឿជឿដល់ខ្ញុំជឿចំពោះព្រះយេស៊ូវអ្នកដែលមកឯខ្ញុំគឺអ្នកដែលមកឯព្រះយេស៊ូវនឹងមិនឃ្លានទៀតឡើយអ្នកណាដែលជឿដល់ព្រះយេស៊ូវក៏មិនត្រូវស្រេកដែរសេចក្តីអាកំបាំងលាក់នៅក្នុងពាក្យជឿមួយម៉ាត់នេះដែលយើងត្រូវស្រាវជ្រាវឲ្យត្រេះរិះតាមនៅក្នុងពាក្យជឿនេះតើពាក្យជឿនេះសំដៅទៅលើអ្វីសំដៅទៅលើអីនៅពេលយើងនិយាយថាខ្ញុំជឿមិនមែនគាត់តែមានពាក្យចេញទេបងប្អូនហើយមានកលិះមួយដែលព្រះបន្ទូលនេះបានសំដៅនៅពាក្យដែលយើងថាជឿពាក្យជឿនេះគឺសំដៅទៅលើចិត្តចិត្តមកហើយយើងឃើញកលិះបានបន្តិចអ្នកដែលជឿដល់ខ្ញុំបងចាស់ចង់និយាយថាចិត្តអ្នកនោះមិនត្រូវស្រេកចិត្តអត់ស្រេកអ្នកមករកព្រះអង្គអត់ឃ្លានហើយចិត្តនោះអត់ស្រេកតាមមានន័យដូចនេះនៅពេលដែលចិត្តយើងអត់ឃ្លានចិត្តយើងអត់ស្រេកយ៉ាងដូចម្ដេចអ្នកដែលមករកព្រះគឺមានភាពស្កប់ស្កល់នៅក្នុងចិត្តមានភាពសន្តិភាពនៅក្នុងចិត្តមានភាពដែលឥតរង្គើដែលចិត្តនេះបានរឹងនៅក្នុងការដែលយើងមករកព្រះបងអត់ស្នើទៅស្រីគ្នាទេបងគ្រាន់តែឲ្យជា
កលឹះចំណុចឲ្យយើងគិតពិចារណាពីពាក្យនេះព្រះអង្គអត់និយាយមករកគំនិតយើងទេព្រះអង្គនិយាយមករកចិត្តដូច្នេះពាក្យថាជឿមួយម៉ាត់គឺតម្រង់ទៅលើចិត្តរបស់ផងយើងតែបងប្អូនហ៊ានមកថ្លែងអង្គព្រះគឺចិត្តដែលបញ្ជាបងប្អូនគឺចិត្តដែលយើងទទួលនៅអ្វីដែលយើងបានលឺព្រះបន្ទូលព្រះដូច្នេះចិត្តមិនស្រេកមិនឃ្លានគឺជាចិត្តដែលបានស្ងាត់មែនទេពេលដែលបងប្អូនមករកព្រះបងប្អូនជឿចំពោះព្រះបានទទួលចិត្តស្ងប់ចិត្តស្កប់ស្កល់ចិត្តអត់រង្គើនេះហើយដែលយើងត្រូវសួរខ្លួនយើងថាតើចិត្តរបស់ខ្ញុំបានកន្លែងហើយនៅដែលព្រះបន្ទូលចង់សួរយើងនៅថ្ងៃនេះដែលយើងមើលព្រះបន្ទូលព្រះបន្ទូលក៏សួរមកដល់យើងថាតើអ្នកបរោគខ្ញុំនេះដែលជឿដល់ខ្ញុំតើចិត្តនេះបានស្កប់ស្កល់ហើយឬនៅចិត្តនេះបានអត់រង្គើហើយឬនៅក្នុងការដែលនេះជឿចំពោះព្រះអង្គច្រើនណាស់បងប្អូនហើយដែលព្រះបន្ទូលបានសួរមកដល់យើងវិញដែលយើងមិនបានចាប់អារម្មណ៍បើយើងមិនទាន់បានទេបងប្អូនហើយយើងមិនទាន់បានបំពេញនៅក្នុងព្រះបន្ទូលនេះទេអាមែនផ្ទៃបាត់តយើងមករកព្រះអង្គផ្ទៃបាត់តយើងជឿផ្ទៃបាត់តយើងថ្វាយបង្គំព្រះប៉ុន្តែព្រះបន្ទូលនេះមិនទាន់សោយរីនៅលើចិត្តយើងទេព្រះបន្ទូលសោយរីនោះត្រង់ណាដែលយើងដឹងថាចិត្តយើងបានផ្លាស់ប្រែខុសពីពីមុនចិត្តខ្ញុំអត់រង្គើចិត្តខ្ញុំស្កប់តើពាក្យដែលថាស្កប់នេះមានន័យដូចម្ដេចពាក្យដែលថាស្កប់គឺពេញចិត្តកណ្ដាលបងប្អូនស្កប់ចិត្តនឹងអ្វីមួយគឺបងប្អូនពេញចិត្តកណ្ដាលបងប្អូនពេញចិត្តនឹងអ្វីបងប្អូនរីករាយបងប្អូនព្រោះបងប្អូនសប្បាយនៅក្នុងជីវិតដែលយើងកំពុងតែរស់នៅលើលោកសប្បាយនេះចឹងហើយបាទថាព្រះឲ្យមនុស្សមានចិត្តស្កប់ដើម្បីអីដើម្បីឲ្យមានអំណររីករាយឡើងវិញកុំឲ្យយើងមានតែទទួលទូទុបរាល់ថ្ងៃអមែនបងប្អូនព្រះជួយបំបែកអាការទុកព្រួយដែលយើងមាននោះដែលយើងមករកព្រះអង្គនៅការក្នុងការដែលយើងជឿឲ្យយើងបានមានអំណរសប្បាយរីករាយឡើងនៅក្នុងចិត្តនេះហើយដែលព្រះអង្គចាស់ទ្រង់បានសម្ដែងដែលទ្រង់អាចជួយយើងបានចាំឲ្យបានជាបងប្អូនផ្លែពេលណាបងប្អូនមករកព្រះអង្គជួបជាមួយបងប្អូនពួកជំនុំបងប្អូននំកានព្រះចិត្តថាដូចជារសាយព្រះអង្គចាស់ជួយបន្ធូរចិត្តដែលតាំងចិត្តតែក្រំគ្រាចិត្តតែរងគ្រោះគាត់សោះដែលលោកីនេះបានផ្ដល់មកដល់យើងបងប្អូនហើយគឺយើងមានចិត្តរីករាយចិត្តសប្បាយរួមក្នុងពេលសប្ដាហ៍នេះដូច្នេះអ្នកជឿព្រះគឺមិនបណ្ដោយឲ្យចិត្តចេះតែចលាចលទេអាមែនបងប្អូនណាបងប្អូនត្រូវស្រែករកព្រះនៅពេលដែលចិត្តយើងចលាចលអាមែនដល់ពេលដែលចិត្តយើងមិននឹងណោដល់ពេលដែលចិត្តយើងអន្ទះសារតាមលោកីស្រែករកព្រះព្រះអាចជួយបានអស់ចិត្តរបស់យើងបានស្កប់រួចផុតពីសេចក្តីដែលយើងត្រូវជួបប្រទះដូច្នោះពាក្យដែលព្រះបន្ទូលនេះបាននិយាយថាមិនស្រេកមិនឃ្លានគឺឲ្យមានចិត្តស្ងប់ឲ្យមានចិត្តស្កប់ក្នុងការដែលជឿព្រះក្នុងការដែលយើងរស់នៅក្នុងលោកីយ៍នេះគឺអស់សប្បាយនៅក្នុងជីវិតប
ងប្អូនទុកមួយកន្លែងដើម្បីយើងវិញហីទុកមួយកន្លែងយើងមើលព្រះបន្ទូលទម្រង់អង្គការ42ខ1ម្ដងដើម្បីយើងពិភាក្សាជាមួយគ្នាទម្រង់អង្គការបាននិយាយថាអោព្រះអង្គអើយប្រលឹងទូបង្គំដង្ហក់រោគទ្រង់ដោយក្តីដង្ហក់រោគជ្រោះទឹកព្រះអង្គប្រៀបធៀបប្រោយើងចេះជញ្ជឹងគិតឲ្យពិចារណានៅក្នុងព្រះបន្ទូលព្រះមែនទេបងប្អូនហើយយើងដឹងហើយពីសក្តានុពលដែលដង្ហក់រោគទឹកជ្រោះដោយព្រោះអីដោយព្រោះស្រីស្រីបានរត់រោគទឹកជ្រោះយើងដូចគ្នាបងប្អូនស្រីរត់រោគទឹកហើយអីបានជាយើងរត់ទៅរោគទឹកតើស្រីមានន័យដូចម្ដេចបងប្អូនត្រកដឹងឲ្យអស់ពាក្យដែលយើងបានឮដែលយើងបានឃើញនៅក្នុងព្រះបន្ទូលព្រះពេលណាយើងនិយាយថាខ្ញុំស្រីទឹកខ្ញុំស្រីខ្ញុំខាស់កគឺមានន័យថាយើងត្រូវការខ្ញុំត្រូវការអូបញ្ជាក់យើងដឹងយ៉ាងជាក់ច្បាស់ព្រះបន្ទូលបាននិយាយថាអូព្រះអង្គអើយប្រលឹងទូបង្គំដង្ហក់រោគទ្រង់ដោយក្តីដង្ហក់រោគជ្រោះទឹកមានន័យថាប្រលឹងទូបង្គំដង្ហក់ស្រែករោគអីរោគព្រះប្រលឹងយើងដង្ហក់រោគព្រះបងប្អូនហើយបែកបែកចែកឲ្យដាច់ពីគ្នាមួយចិត្តមួយប្រលឹងចិត្តពេលដែលយើងសម្រេចមករោគព្រះគឺចិត្តយើងបានស្ងប់បានស្កប់ស្កល់ប៉ុន្តែប្រលឹងយ៉ាងដូចម្ដេចអត់ទៅស្ងៀមទេប្រលឹងដង្ហក់ស្រែករោគព្រះស្រែករោគព្រះដើម្បីអីដើម្បីចំអែតទៅដល់វិញ្ញាណពីព្រោះវិញ្ញាណដែលជាទំនាក់ទំនងជាមួយនឹងព្រះជារូបពិតរបស់ផងយើងត្រូវការអាហារអាហារគឺមានពីរមួយសម្រាប់ដល់រូបកាយមួយសម្រាប់ដល់វិញ្ញាណចែកឲ្យក្នុងការដែលយើងមើលព្រះបន្ទូលយើងយល់ថាប្រលឹងដែលដង្ហក់រោគព្រះបានសេចក្តីថាប្រលឹងយើងស្រេកប្រលឹងស្រេកដូចជាបើប្រលឹងយើងស្រេកយើងកាក់ខាំងប្រលឹងយើងមិនឲ្យរោគព្រះតើជីវិតយើងមានន័យដូចម្ដេចដែលយើងជឿចំពោះព្រះអង្គប្រលឹងយើងនឹងត្រូវយ៉ាងដូចម្ដេចខ្សោយលង្វើយទួនហើយអស់កម្លាំងស្វិតក្រៀមរហូតដល់ស្លាប់បើពួកយើងអត់យល់ពីសេចក្តីត្រូវការរបស់ប្រលឹងរូបពិតវិញ្ញាណរបស់ផងយើងចិត្តស្កប់តែប្រលឹងវិញ្ញាណស្រេកចឹងហើយបានជាបងប្អូនបាននិយាយថាខ្ញុំស្រេកខ្ញុំចង់ស្ដាប់ព្រះបន្ទូលព្រះខ្ញុំចង់ឮព្រះបន្ទូលព្រះខ្ញុំចង់អានព្រះបន្ទូលព្រះខ្ញុំចង់រៀនព្រះបន្ទូលព្រះពីព្រោះប្រលឹងអ្នកបានស្រេកបានស្រេកត្រូវការព្រោះព្រះបន្ទូលនៃព្រះព្រះបន្ទូលព្រះដែលប្រលឹងត្រូវការដូច្នេះប្រលឹងត្រូវការអាដែលយើងរៀនជាមួយនឹងគ្នាសម្រាប់ជាជំនួយពាក្យថាអាហារមួយម៉ាត់គឺយើងយល់ណាស់ចំពោះរូបកាយពេលណាដែលយើងទទួលអាហាររូបកាយយើងញ៉ាំដូចម្ដេចបានចម្រើនបានធំធាត់ហើយមានកម្លាំងដោយព្រោះអាហារវិញ្ញាណដូចគ្នាដែរត្រូវការអាហារត្រូវការព្រះបន្ទូលព្រះជាចាំបាច់ចាំហើយបើយើងមានតែជំនឿមានតែចិត្តស្កប់ស្កល់ទេប៉ុន្តែបើវិញ្ញាណរបស់យើងមិនត្រូវការអាហារជំនឿរបស់យើងនឹងត្រូវស
្បិតទៅតាមសេចក្តីដែលយើងមានមានអាហារពីព្រះចាំឲ្យអ្នកដែលជឿព្រះអត់ព្រះបន្ទូលយ៉ាងដូចម្ដេចរង្កែចិត្តចលាចលខ្មែរយើងថាចេះសារដូចមន់រពងចឹងគេនៅអត់នៅអត់សុខទេមកអត់មានអីទុកនៅឲ្យយើងអត់យល់ពីព្រះបន្ទូលព្រះដែលព្រះអង្គម្ចាស់ទ្រង់កម្លាចិត្តឲ្យយើងស្ដាប់ឲ្យយើងរៀនឲ្យយើងជឿគិតឲ្យយើងពិចារណាដើម្បីអីដើម្បីចំអែតដល់ព្រលឹងគេថាព្រលឹងបងប្អូនបានចែកគឺបងប្អូនបានស្កប់នៅក្នុងជីវិតកណាត់ព្រះបន្ទូលចំអែតដល់បងប្អូនបងប្អូនមានកម្លាំងមានធម៌ពលគឺបងប្អូនអស្ចារ្យនៅក្នុងជីវិតដែលយើងរស់នៅក្នុងលោកនេះកំពីសភាពធម្មតាស្ទេត្រកាគឺព្រះបន្ទូលព្រះដូច្នោះវិញ្ញាណរបស់យើងបានធំធាត់បានលូតលាស់ដូច្នេះអ្នកដែលទទួលព្រះបន្ទូលព្រះគឺមានកម្លាំងមានអត្តពលអត្តពលទៅលើអីអត្តពលទៅលើរូបសាច់របស់ផងយើងពីព្រោះវិញ្ញាណនិងរូបសាច់មិនត្រូវគ្នាទេខ្ញុំជម្រាបបងប្អូនវិញ្ញាណនិងរូបសាច់នេះមិនត្រូវគ្នាទេដូចកែឆ្មាចឹងណាបងប្អូនបាទមួយខ្លាំងមួយត្រូវតាទេអាមួយទៀតអាមួយខ្លាំងដូចជាបងប្អូនមានអត្តពលពីព្រះដោយសារព្រះបន្ទូលដែលជាអាហារដល់វិញ្ញាណវិញ្ញាណយើងនឹងតតាំងជាមួយនឹងសាច់ឈាមដែលយើងបាននិយាយថាខ្ញុំបានស្លាប់និស័យសាច់ឈាមអ្នកដែលនិយាយថាស្លាប់និស័យសាច់ឈាមដោយព្រោះអីដោយព្រោះមានព្រះបន្ទូលព្រះចិញ្ចឹមដល់វិញ្ញាណព្រះបន្ទូលព្រះបង្កើនដល់វិញ្ញាណរបស់បងប្អូនដល់មានកម្លាំងឡើងសាច់ឈាមយើងបានស្លាប់និស័យសាច់ឈាមតើកណាស្លាប់និស័យសាច់ឈាមបងប្អូនដូចម្ដេចចិត្តបងប្អូនដូចម្ដេចចិត្តបងប្អូនបានស្គប់ស្គល់នៅក្នុងជីវិតដែលយើងរស់នៅលើលោកនេះអត់រំជើបរំជួលដោយអតតីទេគឺយើងស្គប់យើងសប្បាយនៅអ្វីដែលយើងមាននៅអ្វីដែលយើងរកបាននៅអ្វីដែលយើងធ្វើកើតមិនអោយគំនិតយើងគិតហួសប្រមាណពីអ្វីដែលយើងចង់បាននោះឡើយគឺព្រះទ្រង់ការពារការពារដើម្បីឲ្យជីវិតយើងបាននៅក្នុងសភាពដែលយើងសប្បាយនៅក្នុងជីវិតបំណងព្រះចង់ឲ្យយើងសប្បាយព្រោះព្រះចាស់ឃើញយើងហូរទឹកភ្នែករាល់ថ្ងៃព្រះអង្គចង់ឲ្យយើងសប្បាយនៅក្នុងជីវិតនេះចាំទៅដល់ជួបព្រះអង្គព្រះអង្គលើកឲ្យមានទឹកភ្នែកព្រះអង្គជួបអស់រលីងឲ្យអស់ទឹកភ្នែកយេសបងប្អូនដែលសប្បាយបងប្អូនរៀនសប្បាយជាមួយព្រះបន្ទូលព្រះរៀនសប្បាយជាមួយបងប្អូនពូជំនុំរៀនសប្បាយក្នុងការទិដ្ឋានរៀនសប្បាយក្នុងការដែលយើងជ្រៀងសរសើររំកើដល់ព្រះអង្គអរចិត្តរបស់យើងបានលោកនឹងឆេងណាចំពោះព្រះដូច្នេះអ្នកដែលជឿព្រះមិនមែនគ្រាន់តែមកព្រះវិហារហើយគិតថាខ្ញុំបានល្អហើយខ្ញុំមកព្រះវិហារតែខាងទេខ្ញុំល្អហើយបងប្អូនណាអរគុណព្រះនេះការមកថ្វាយព្រះវិហារអត់គ្រប់គ្រាន់ទេបើកណាបងប្អូនមិនអោយអាហារទៅដល់ព្រលឹងវិញ្ញាណបងប្អូនអត់គ្រប់គ្រាន់ទេបងប្អូននឹងខ្សោះបងប្អូននឹងរមើលបងប្អូននឹងខឹងបងប្អូននឹងងួមណាបងប្អូននឹងទោចិត្តបងប្អូននឹងរងរឿងជាមួយព្រះដោយព្រោះខ្វះអាហារបងប្អូនហើយតែកណាអោយអាហារដល់ព្រលឹងវិញ្ញាណយើងអត់គ្រប់គ្រាន់គឺបងប្អូនរងរឿងនឹងព្រះតែដល់ពេលវិញ្ញាណយើងបានចែកហើយបងប្អូននឹងដង្កាយព្រះបងប្អូននឹងទៅសើព្រះបងប្អូននឹងសប្បាយនៅក្នុងជីវិតដែលយើងជួបប្រទេសអ្វីក៏ដោយក្នុងលោកនេះបងប្អូនបំភ្លេចចោលទាំងអស់ពីប្រសិទ្ធិស្កប់ស្កល់ពីសុខសាន្តនៃព្រះបានប្រទានឲ្យវាលឹះលុបពីអ្វីដែលយើងត្រូវជួបប្រទេសនៅក្នុងលោកសប្តាហ៍នេះក
្រប់បាត់ពីទុកសោកដែលយើងមានយើងមានព្រះដែលជួយបំភ្លឺសម្រាប់ជីវិតចង្ហើយបានវិញ្ញាណត្រូវការអាហារគឺត្រូវការត្រូវការរៀនព្រះបន្ទូលព្រះខ្ញុំត្រូវការស្ដាប់ព្រះបន្ទូលព្រះខ្ញុំត្រូវការអនុវត្តធ្វើតាមព្រះបន្ទូលព្រះដើម្បីជំរុញជំនឿរបស់ខ្ញុំឲ្យកាន់តែខ្លាំងក្លាឡើងកាលណាវិញ្ញាណបងប្អូនធំធាត់ជំនឿបងប្អូនកាន់តែលូតលាស់ខ្លាំងក្លារឹងមាំដែលសំទៅតាមបំណងព្រះហឫទ័យព្រះដែលព្រះមានបន្ទូលថាឲ្យជំនឿនេះបានចម្រើនហើយលូតលាស់បានរឹងមាំនៅក្នុងព្រះដែលអ្នកមិនអាចជឿព្រះហើយនៅដដែលឬថយក្រោយនោះឡើយជឿព្រះអត់ព្រះបន្ទូលព្រះនឹងត្រូវថយក្រោយដែលត្រូវស្គ្រាមឲ្យស្បែកចឹងហើយបងប្អូនត្រូវតែបង្កើនព្រះបន្ទូលព្រះរាល់ថ្ងៃនៅក្នុងការរៀងរស់នៅក្នុងលោកនេះវិញ្ញាណត្រូវតែស្រេកដើម្បីទទួលព្រះបន្ទូលព្រះពេលបានព្រះបន្ទូលព្រះគឺបានស្គប់បានច្បាស់គម្ពីរអេសាយ55ខ2បាននិយាយថាបងប្អូនពិចារណាទាំងអស់គ្នាហេតុអ្វីបានជាចាញ់ប្រាក់ឲ្យបានតែរបស់មិនមែនជាអាហារហើយបងកម្លាំងឲ្យបានតែរបស់ដែលមិនស្គប់ចិត្តដូច្នោះចូលស្ដាប់តាមអញឲ្យអស់ពីចិត្តចុះនោះឯងនឹងបានបរិភោគយ៉ាងឆ្ងាញ់ដើម្បីឲ្យពលឹកឯងបានស្កប់ស្កល់ដោយមហោបយ៉ាងថ្លៃពិសេសអូបងប្អូនជំនួយមែនទេតែព្រះបន្ទូលបានបានសម្ដែងនេះអាហារខាងវិញ្ញាណមិនមែនប្រហុកខ្ទិះអើបងប្អូនហើយមិនមែនសម្លខ្ទិះព្រះអវ័យដែលឆ្ងាញ់ដែលយើងនិយាយថាអូនដាច់ខ្ញុំដូចដាច់រមគេថាឆ្ងាញ់ណាស់អានោះមិនមែនសម្រាប់វិញ្ញាណទេកុំឲ្យច្រឡំអាហារខាងវិញ្ញាណមិនមែនអានោះទេអានោះសម្រាប់រូបកាយរបស់ផងយើងដូច្នេះពេលដែលបងប្អូនបានចំណាយប្រាក់ទិញម្ហូបអាហារដល់ល្អល្អមែនទេអាហារដ៏ល្អល្អដែលយើងចំណាយប្រកាសទៅទីមកព្រះបន្ទូលបានប្រាប់ថាដូចម្ដេចរបស់ដែលមិនមែនជាអាហារប្រោះម្ចាស់ចោលយើងបដោតទៅលើព្រលឹងវិញ្ញាណបដោតទៅលើជីវិតជាអាហាររូបសាច់ល្អណាស់ដែលបងប្អូនបានចំណាយលុយទិញហូបអាហារល្អសម្រាប់រូបសាច់របស់ផងយើងប៉ុន្តែវាអត់សំខាន់ជាអាហារខាងព្រលឹងវិញ្ញាណទេមិនមែនអើយើងប្រាញ់តែអាហារខាងរូបសាច់ហើយបំភ្លេចខាងអាហារខាងវិញ្ញាណនោះឡើយបងប្អូនត្រូវតែគិតយល់ឲ្យបានជាក់ច្បាស់ពីអ្វីដែលបងប្អូនចំណាយហើយអាហារខាងវិញ្ញាណបងប្អូនអត់ពិបាកចំណាយប្រកាសទៅទីទេអាហារខាងវិញ្ញាណគឺប្រាប់ម្ចាស់ឲ្យបងប្អូនដោយអត់គិតតម្លៃបងអត់យល់លុយពីបងប្អូនទេអត់បងប្អូនមករោគព្រះអង្គម្ចាស់ថ្វាយបង្គំព្រះម្ចាស់ទទួលស្ដាប់ព្រះបន្ទូលរបស់ផងព្រះប្រកំនឹងឲ្យដល់បងប្អូនពេញនៅក្នុងវិញ្ញាណរបស់បងប្អូនតែបងប្អូនទទួលបងប្អូនស្ដាប់បានបងប្អូនយល់ព្រះបន្ទូលព្រះនោះហើយជាអាហារដែលជាម្ហូបយ៉ាងឆ្ងាញ់ដល់ព្រលឹងព្រលឹងយើងនឹងបានស្កប់ពីហើយដែលព្រះអង្គម្ចាស់មានបន្ទូលថាចូលស្ដាប់តាមអញឲ្យអស់ពីចិត្តនោះឯងនឹងបានបរិភោគយ៉ាងឆ្ងាញ់ពីនេះបងប្អូនលឺទេ
ខ្ញុំឮបងប្អូនណាដែលស្ដាប់ព្រះបន្ទូលយល់បងប្អូនណាដែលទទួលព្រះបន្ទូលរបស់ផងប្រោនម្ចាស់ពេញក្នុងចិត្តបងប្អូននិយាយថាខ្ញុំឆ្អែមែនទេបងប្អូនដែលនិយាយទេថ្ងៃនេះខ្ញុំឆ្អែនោះហើយហាខាងវិញ្ញាណរបស់បងប្អូនបានទទួលថ្ងៃនេះប្រលឹងខ្ញុំបានស្កប់ពីព្រោះខ្ញុំបានទទួលព្រះបន្ទូលខ្ញុំយល់យ៉ាងជាក់ច្បាស់ខ្ញុំឃើញសេចក្តីពិតដែលព្រះបានបើកសម្ដែងតែធ្វើឲ្យខ្ញុំលែងចង់ខ្វល់ពីរឿងអីទាំងអស់ខ្ញុំសប្បាយណាស់ចង់លោកកញ្ឆេងដោយព្រោះខ្ញុំបានឆ្អែតហើយខ្ញុំមានកម្លាំងនៅក្នុងសេចក្តីជំនឿហើយខ្ញុំជឿចំពោះព្រះព្រះបន្ទូលនេះបានសម្រេចដល់បងប្អូននៅទីនេះអ្នកអស់បងប្អូនណាដែលទទួលយកចិត្តទុកដាក់លើកតម្កើងព្រះបន្ទូលព្រះគោរពហើយធ្វើតាមព្រះបន្ទូលរបស់ផងព្រះអង្គព្រះបន្ទូលនេះបានសោយរាជ្យនៅលើវិញ្ញាណរបស់បងប្អូនវិញ្ញាណបងប្អូននឹងតំហក់វិញ្ញាណបងប្អូននឹងដាស់ជីវិតយើងអរិយចំដើម្បីនឹងទទួលអាហារពីព្រះអង្គនេះហើយជាអាហារពិតដែលព្រះបន្ទូលបានបើកសម្ដែងសម្រាប់វិញ្ញាណដែលត្រូវការបងប្អូនបានទទួលសេចក្តីស្រឡាញ់សម្រាប់វិញ្ញាណរបស់បងប្អូនព្រះអ្នកដែលបានទទួលអាហារពីព្រះគឺអ្នកនោះស្រឡាញ់នូវវិញ្ញាណរបស់ផងខ្លួនដែលជារូបព្រះបងប្អូននិយាយថាខ្ញុំស្រឡាញ់ខ្លួនឯងណាស់បងប្អូនត្រូវតែមានព្រះបន្ទូលព្រះនឹងបានបញ្ជាក់ថាបងប្អូនស្រឡាញ់មែនបើអត់មានព្រះបន្ទូលព្រះសម្រាប់ជាអាហារដល់វិញ្ញាណយើងទេយើងពាក្យថាស្រឡាញ់នោះគឺឥតប្រយោជន៍ពីព្រោះគ្មានអ្វីដែលជួយបន្តឲ្យវិញ្ញាណយើងអាយរស់តទៅទៀតបានឡើយដូច្នេះមានតែព្រះបន្ទូលព្រះទេដែលអាចជួយវិញ្ញាណយើងរស់បានដល់ពេលណាដែលយើងស្រឡាញ់រូបរបស់ផងយើងគឺចូលកម្លាំងចិត្តឲ្យវិញ្ញាណយើងបានស្គាល់ព្រះបន្ទូលព្រះឲ្យវិញ្ញាណយើងមានសេចក្តីត្រេកអរនៅក្នុងការអ្វីដែលយើងលឺព្រះបន្ទូលព្រះដែលបានបើកសម្ដែងថាអ្វីដែលបងប្អូនចំណាយពេលដែលបងប្អូនយកចិត្តទុកដាក់មានតម្លៃណាស់សម្រាប់រូបពិតរបស់ផងយើងចេះហើយបានព្រះបន្ទូលនេះបាននិយាយថាជាម្ហូបយ៉ាងឆ្ងាញ់ឲ្យព្រលឹងឯងបានស្កប់ស្កល់ដោយម្ហូបយ៉ាងថ្លៃវិសេសបងប្អូនណានេះហើយដែលយើងនិយាយថាព្រះបន្ទូលព្រះថ្លៃណាស់ខ្ញុំស្ដាយណាស់អ្នកណាដែលមើលងាយអ្នកដែលជឿឆ្លៀងព្រះបន្ទូលព្រះថ្លៃណាស់ថ្លៃយ៉ាងពិសេសរបស់ដែលមានតម្លៃប្រម្ចាស់ឲ្យយើងអត់គិតថ្លៃតើប្រម្ចាស់ល្អដល់យើងដល់កម្រិតណាទៀតបងប្អូនសពថ្ងៃនេះរបស់ថោកថោកកបែកកបាក់មកគេលក់ឲ្យយើងមែនទេបងប្អូនដែលឃើញយ៉ាសែលទេយ៉ាសែលគេប្រមូលអារបស់កបែកកបាក់យកមកដាក់លក់មួយរៀលមួយរៀលអត់ឲ្យស៊ីទេលក់មួយរៀលមួយរៀលហាងសិបសេនមែនទេបងប្អូនគិតមើលមែនទេព្រះណាអាហារនេះថ្លៃពិសេសព្រះម្ចាស់អត់គិតថ្លៃអត់ចូលពីបងប្អូនបារៀនទេឲ្យតែបងប្អូនចូលមកចំពោះព្រះម្ចាស់ទទួលហើយស្អប់យកបងប្អូនយកអត់គិតថ្លៃពិតញាតបងប្អូនបានសប្បាយរីករាយនៅក្នុងព្រះចំណុចដែលសំខាន់សម្រាប់យើងថា
ថាធ្វើយ៉ាងណាឲ្យខ្ញុំបានយល់ព្រះបន្ទូលព្រះខ្ញុំស្ដាប់ព្រះបន្ទូលព្រះបាននោះហើយជាអាហារដ៏ឆ្ងាញ់សម្រាប់បងប្អូនបើបងប្អូនស្ដាប់បញ្យល់ស្ដាប់មិនបានសួរដល់បងប្អូនយើងអ្នកដតីឲ្យជួយបំភ្លឺជួយប្រាក់ដើម្បីបងប្អូនបានឆ្ងាញ់ជាមួយដែរតែមកយើងមកដល់ស្ដាប់ព្រះបន្ទូលព្រះហើយទៅវិញយើងក្រៀមក្រំបងប្អូនត្រូវមានអំណរសប្បាយពីព្រោះព្រះបន្ទូលព្រះជួយឲ្យបងប្អូនបានរួចផុតពីទុក្ខបន្ទុកបញ្ហាសុខគ្រប់នៅក្នុងលោកីយ៍នេះព្រះបន្ទូលព្រះមិនឲ្យបងប្អូនព្រៀមក្រំទេគឺឲ្យបងប្អូនបានអស់សប្បាយហើយលោកជាជ័យទៅក្នុងដំណើរជីវិតសេចក្តីព្រៀមក្រំគឺជាការគៀបសង្កត់នៅក្នុងលោកីយ៍នឹងពីអំណាចដែលជាក្នុងសត្រូវរបស់ផងព្រះព្រះជួយគំលេចជួយដោះទុកដាក់ខែលបិទបាំងការពារគ្រប់មេនីតិតាំងពីបងប្អូនបើកបតាំងពីបងប្អូនធ្វើការបងម្ចាស់ការពារគ្រប់ចំណាយទាំងអស់នៅពេលដែលបងប្អូនស្រែកលោកនាមព្រះម្ចាស់ឧបសគ្គមកដល់ព្រះម្ចាស់នឹងការពាររបស់បងប្អូនគ្រប់ជំនាញដែលយើងបានរស់នៅក្នុងលោកនេះសូមឲ្យជំនឿយើងបានរឹងប៉ឹងសូមបងប្អូនបង្កើតអាហារផ្នែកព្រលឹងវិញ្ញាណឲ្យបានពោពេញនៅក្នុងចិត្តសូមព្រះម្ចាស់ទទួល